ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងចង្ថាស៊ីហ៊ុននិងច័ន្ទយល់ចាសក្រុម EHO ទម្លាក់ទាំងរូបភាពដំបងសម្រាប់ album ពិសេសថ្មីចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចជួយ Subscribe និងរូបគណ្ដឹងម្នាក់មួយផងចាសដើម្បីទទួលបានព័ត៌មានចាសក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាកូនក្រុមថ្មី EHO SC ដែលបំបាច់ចេញពី EHO ទីបំផុតបង្ហាញខ្លួនជាផ្លូវការហើយ EHO SC មានសមាជិកទាំងអស់ពីររូបគឺស៊ីហ៊ុននិងច័ន្ទយល់ដែលជាក្រុមផ្លូវការចាត់ដំបងរបស់ EHO ហើយពួកគេគ្រោងនឹងបញ្ចេញអាល់ប៊ុមពិសេសដំបូងនៅថ្ងៃទី22ខែកក្កដាខាងមុខនេះសម្រាប់អាល់ប៊ុមដំបងរបស់ពួកគេមានឈ្មោះថា What a Life ចាទុកចម្រៀងទាំងអស់6បទចាដែលមានចង្វាក់ខុសៗគ្នាចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា